្សែបម្រើប្រយុទ្ធសារីម៉ាត់ណូរ៉ូទីនបានចាត់ទុកការត្រឡប់មកចូលរួមជាមួយត្រណមចាស់គឺក្លឹប Nagavel គឺជាជំរើសដ៏ល្អបំផុតសម្រាប់ខ្លួនដើម្បីសាងស្នាដៃលើសមរភូមិវិលស្មៅសាជាថ្មីបន្ទាប់ពីចែកផ្លូវជាមួយក្លឹបវិសាខាកាលពីដើមខែមិថុនាកន្លងទៅកីឡាករខ្មែរអ៊ីស្លាមរូបនេះត្រូវបានក្រុមអតីតជើងឯកលីគកំពូលកម្ពុជាឆ្នាំ2018ប្រកាសស្វាគមន៍ចំពោះការត្រឡប់ចូលរួមជាមួយក្លឹប Nagavel សាជាថ្មីកាលពីដើមសប្តាហ៍កន្លងទៅស្របពេលទីផ្សារដោះដូរកីឡាករក្នុងក្របខ័ណ្ឌលីគកំពូលកម្ពុជាត្រូវបានបើកកាលពីថ្ងៃទី8ខែសីហាបន្ទាប់ពីចូលរួមជាមួយក្លឹបចាស់នេះម៉ាត់ណូរ៉ូទីនបានសម្ដែងការសប្បាយចិត្តទោះបីមានក្លឹបមួយចំនួនបានតាក់ទងតែរូគេបានសម្រេចចូលរួមជាមួយ Nagavel ដោយមិនរញរាព្រោះជាកន្លែងមួយដ៏ល្អនិងស័ក្តិសមដែលតែងផ្ដល់ឱកាសសម្រាប់ខ្លួនក្នុងការបង្ហាញសមត្ថភាពលើទីលានទន្ទឹមជាមួយគ្នាម៉ាត់ណូរ៉ូទីនក៏បានបង្ហាញនៅគោលដៅសំខាន់3ចំណុចបន្ទាប់ពីគេសម្រេចចិត្តវិលចូលត្រណមចាស់ទី1គឺខ្លួនចង់ពង្រឹងសមត្ថភាពឲ្យល្អជាងនេះជាមួយក្រុមទី2ចង់លើកពានជាថ្មីជាមួយ Nagavel និងទី3បើមានឱកាសរុគេនឹងប្រឹងប្រែងឲ្យមានឈ្មោះក្នុងក្រុមជម្រើសជាតិសាជាថ្មីយានាមិញរំលងមួយថ្ងៃបន្ទាប់ពី Nagavel ប្រកាសនាំយកសារីម៉ាត់ណូរ៉ូទីនវិញខ្សែបម្រើប្រយុទ្ធរុគនេះក៏បានរួមចំណែកជួយក្រុមទទួលបានជ័យជំនះភ្លាមៗក្នុងជំនួបជើងទី1នៃពានរង្វាន់សម្ដេចតេជោហ៊ុនសែនថ្នាក់ជាតិវគ្គ16ក្រុមចុងក្រោយដោយបានយកឈ្នះក្រុមអកេសនីក្នុងលទ្ធផល3-2នៅកីឡាដ្ឋានស្តាតចាស់កាលពីយប់មិញសមបញ្ជាក់ថាសារីម៉ាត់ណូរ៉ូទីនបានផ្ទេរពីក្លឹប Nagavel ទៅវិសាខាកាលពីចុងឆ្នាំ2018ហើយបានជួយក្រុមកូនបើនេះឈ្នះជើងឯករងលីកនិងចំណាត់ថ្នាក់លេខ3នៃពានសម្ដេចតេជោហ៊ុនសែនឆ្នាំ2019ប៉ុន្តែចូលឆ្នាំ2020រូគេមិនសូវបានបង្ហាញវត្តមានលើទីលាននោះទេរហូតដល់ដើមខែមិថុនាវិសាខាក៏ប្រកាសចែកផ្លូវគ្នាតែម្ដង។